ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូថ្មីមួយទៀតក្នុងឆាណែលរបស់ខ្ញុំបាទសូនធារ៉ាំអឺថ្ងៃនេះសូមធ្វើវីដេអូមួយដែលយើងពីតាទីគូលក់នៅអាយុប្រមាណដើម្បីឲ្យវាចំណេញចំណេញចំណេញហើយនឹងតម្លៃរបស់វាក៏ធូរថ្លៃបើណែតម្លៃរបស់វាក៏ថ្លៃល្អហើយឈ្មោះជួយចិត្តទិញ នៅពេលដែលគិតដល់ការលក់ការទៀនហ្នឹងគឺយើងត្រូវគិតអំពីការចំណាយហើយថ្លៃដើមហើយនឹងរយៈពេលអីហ្នឹងអញ្ចឹងជាធម្មតាបើសួរខ្ញុំថាតើទៀននៅអាយុប៉ុន្មានដែលគួរលក់សម្រាប់ខ្ញុំវាជាបទពិសោធន៍ហើយខ្ញុំតែងតែធ្វើបែបហ្នឹងព្រោះពីមុនខ្ញុំចំឃើញថាពេលដែលយើងលក់ទៅហើយវាទទួលបានផលតិចតួចចំណេញតិចតួចហើយ មិនត្រឹមតែប៉ុណ្្នឹងអ្នកលក់អ្នកទិញទៀតសោតគេអត់ចង់ទិញទាយើងទៅទេដោយសារតែបញ្ហាមួយចំនួនអញ្ចឹងខ្ញុំនឹងប្រាប់ខ្ញុំសូមប្រាប់ថាទាសម្រាប់ខ្ញុំផ្ទាល់អានេះវាជាគំនិតរបស់ខ្ញុំផ្ទាល់ហើយខ្ញុំអត់ដឹងថាបងប្អូនធ្លាប់ធ្វើមិនខ្មិចហើយក៏មិនដឹងថាគាត់អ្នកបច្ចេកទេសអីផ្សេងៗគាត់មានគំនិតមានយោបល់អីផ្សេងប៉ុន្តែសម្រាប់ខ្ញុំជាបទពិសោធន៍ ខ្ញុំលក់វានៅអាយុ2ខែកន្លះទៅ3ខែកន្លះក្នុងចន្លោះហ្នឹងដោយសារហេតុអីដោយសារទានៅចន្លោះហ្នឹងគឺវាពេញធំហើយទម្ងន់របស់វាយើងទាចាប់ពីអាយុវា2ខែទៅទម្ងន់របស់វាហ្នឹងគឺបើឈ្មោលវា3គីឡូជាងហើយ3គីឡូឬក៏3គីឡូជាងហើយចំពោះមេវាគឺ1គីឡូកន្លះទៅ2គីឡូជាងអញ្ចឹងលក់នៅក្នុងចន្លោះអាយុប៉ុណ្ណឹងគឺវាល្អ ភាសាតែវាទៅតែស្ទុះធំទៅហើយគីឡូវានឹងបើបើសិនជាយើងចង់លក់តាមពិតបើសិនជាគេទិញនៅអាយុ2ខែយើងគួរតែលក់នៅអាយុ2ខែព្រោះដោយសារថាវាស៊ីចំណីនៅក្នុងពេលហ្នឹងក៏វាមិនស៊ីទៅមុខច្រើនទៀតអញ្ចឹងហើយមួយទៀតគឺវាទម្ងន់របស់វានឹងគឺប៉ុណ្្នឹងហើយវានៅត្រូវការតែដោះរោមបំពេញបន្តិចទៀតគឺវាល្អវាពេញលិញ ជាទាសាច់ហើយមួយទៀតនៅពេលដែលវាអាយុខ្ចីបែបហ្នឹងទាវាខុសពីមន់បន្តិចមន់វាពិបាកបោចរោមពងប៉ុន្តែទានៅអាយុប៉ុណ្្នឹងគឺរោមពងវាគឺដោះចេញមកល្មមបោចហើយអានឹងសម្រាប់អ្នកដែលខ្ញុំក៏ធ្លាប់ធ្វើមហូបធ្វើអីខ្លួនឯងចេះសម្រាប់អ្នកដែលគាត់ទិញទៅក៏គាត់និយាយប្រាប់អញ្ចឹងដែរហើយនៅពេលដែលគាត់ទិញទាគេដែលមានអាយុ 5-6ខែគឺគាត់ពិបាកមែនទែនបើតែពេលដែលបោចទៅទាធម្មតាបើទាឈ្មោះអត់សើអីម៉ានទេប៉ុន្តែបើទាមេអាយុវា 5-6ខែនេះ វាចាប់ដើមដោះរោមពងតូចនៅក្នុងលើស្បែកវាដើម្បីនៅពេលដែលវាពងទៅវាដកអារោមនឹងជំរុះឲ្យកន្លែងពងវាក្រាបអញ្ចឹងទៅធ្វើឲ្យការបោចទៅមើលទៅគឺខ្មៅប្រទេសបតាបលីបលូសរោមអត់សាច់ទាអត់សារទេមើលទៅជាប់ពងរោមអីពេញនឹង អញ្ចឹងអ្នកទិញទិញតែ២-៣ដងចង់រៀអត់ហ៊ានចង់ទិញទៀតទេតែបើទាខ្ញុំគាត់តែងតែខមមិនប្រាប់ថាទារបស់ណៃសាច់ល្អដោយសារតែវាពេញរោមស្អាតល្អហើយវាអត់ក្រិនវាដោះរោមពងអីច្រើនអញ្ចឹងនៅអាយុ២ខែកន្លះឬក៏៣ខែកន្លះអីយ៉ាងយូរហ្នឹងគឺគាត់ប្រមូលហើយមួយទៀតតើតូននឹងចំណីនៅពេលដែលយើងឲ្យស៊ីចំណី ຕ້ອງອາຍຸ2ខែກະລາໃຫ້ນັ້ນມັນເດຖ້າລະຍະເປລເວຊີອໍ2ខែກະລາໃຫ້ແມ່ນອັນໃຫ້ກິໂລຂອງເວຄື3ກິໂລຊຽງນັ້ນໃຫ້ອັນຈັ່ງຈັນໃດຂອງເຈົ້າປະກາດຈະອໍຕິດຊຽງຍັງຈໍາລະຫົດດອລອາຍຸ6ខែມັນລູກປູ6ខែຕີລາງຢ່າງຈານລາງກະລາກິໂລຕິດອຸທິຫໍຖ້າເວລູກໃນ2ខែກະລາຕົງງຸນຂອງເວ3ກິໂລ យ៉ាងយូរ6ពេលដែលយូរអាយុ6ខែហ្នឹងយ៉ាងច្រើនបំផុតទៅគីឡូរបស់វាគឺបានត្រឹមតែ3គីឡូកន្លះឬ4គីឡូឯងបើយើងគិតទៅទម្ងន់របស់វាយើងចំណេញបានមួយគីឡូបានមួយម៉ឺនឧទាហរណ៍តម្លៃវា10,000ប៉ុន្តែបើយើងគិតថ្លៃចំណីវិញរយៈពេល អាចជំងឺរបស់វានឹងក៏អាចនឹងផ្ទុះឡើងហើយយើងភ័យយើងក៏ដឹងថាវាឈឺនៅពេលណាដូចទីហោដូចទាយើងចិញ្ចឹមធម្មជាតិ
ចឹងយើងប្រកាសជាពិបាកនឹងដឹងថានៅពេលណាដែលវាឈឺហើយយើងអត់មានបានដាក់ថ្នាំបង្ការឯងផងអញ្ចឹងយល់ល្អលក់វានៅក្នុងកំឡុងពេលដែលវាធំលូតលាស់គ្រប់អាយុ2ខែឬក៏3ខែកន្លះយ៉ាងយូរនេះលក់ទៅហើយមួយទៀតវាអត់កប់លុយថ្លៃចំណីរបស់យើងយើងអាចយកលុយហ្នឹងយកមកបំពេញថ្លៃចំណីរហូតចឹងវាជារឿងដែលល្អនៅពេលដែលយើងលក់នៅក្នុងកំឡុងពេលដែលវាស្ទុះធំហើយគ្រប់គីឡូល្មមលក់ហើយយើងលក់អាហ្នឹងវាជារឿងល្អមួយអាហ្នឹងវាគ្រាន់តែជាបទពិសោធន៍របស់ខ្ញុំផ្ទាល់អូខេសូមអរគុណច្រើនជម្រាបលាទាំងអស់